សួស្តីបងប្អូនទាំងអស់គ្នាវិលមកជួបគ្នាសារជាថ្មីជាមួយនឹងការរៀនភាសាអង់គ្លេសប្រចាំថ្ងៃជាមួយនឹងខ្ញុំបាទជាបន្តទៀតបាទតោះឥឡូវយើងទៅសិក្សាទាំងអស់គ្នានេះមានន័យថាម៉េចបាទនេះមានន័យថាម៉េច What does this mean? What does this mean? បាទអញ្ចឹងយើងសួរគេនេះមានន័យថាម៉េច What does this mean? តើនេះមានន័យថាម៉េចយ៉ាចូលដល់បន្តទៀតតើអ្នកជិះអីទៅបាទតើអ្នកជិះអីទៅ How do you go? How do you go? How do you go? តើអ្នកជិះអីទៅបាទមានមិត្តភក្តិម្នាក់គាត់ចង់ទៅស្រុកអញ្ចឹងសួរគាត់ How do you go? តើអ្នកឬក៏តើឯងជិះអីទៅយ៉ាខ្ញុំបិទបង្អួចបាទខ្ញុំបិទបង្អួច I close the window. I close the window. I close the window. បាទប្រែថាខ្ញុំបិទបង្អួចបាទបិទបង្អួចដើម្បីកុំឲ្យភ្លៀងសាចូលក្នុងផ្ទះឬក៏បន្ទប់បិទបង្អួចដើម្បីកុំឲ្យពន្លឺថ្ងៃជះចូលក្នុងបន្ទប់ក្តៅអញ្ចឹងទៅបាទខ្ញុំមើលឃើញព្រះច័ន្ទបាទខ្ញុំមើលឃើញព្រះច័ន្ទ I see the moon. I see the moon. I see the moon. បាទអញ្ចឹងប្រែថាខ្ញុំមើលឃើញព្រះច័ន្ទ see នេះប្រែថាឃើញឬក៏មើលឃើញ moon ប្រែថាព្រះច័ន្ទបាទ see នេះមិនមែនប្រែថាញ៉ាំបាយទេយ៉ា OK អឺខ្ញុំគ្រាន់តែសួរសុខទុក្ខបាទខ្ញុំគ្រាន់តែសួរសុខទុក្ខ I'm just checking in. I'm just checking in. I'm just checking in. ខ្ញុំគ្រាន់តែសួរសុខទុក្ខទេបាទឧទាហរណ៍យើង call ទៅឬមួយក៏យើង chat មីផ្ញើ message ទៅគេអញ្ចឹងយើងនិយាយថា I'm just checking in គាត់ចង់សួរសុខទុក្ខអ្នកថាអ្នកសុខសប្បាយអត់ទេណាយ៉ាបន្តទៀតតើអ្នកនឹងទៅជាមួយអ្នកណាតើអ្នកនឹងទៅជាមួយអ្នកណាភាសាអង់គ្លេស Who will you go with? Who will you go with? Who will you go with? តើអ្នកនឹងទៅជាមួយអ្នកណាបាទទៅជាមួយអ្នកណាអញ្ចឹងយើងសួរគេអញ្ចឹងទៅទៅមួយណាគេ Who will you go with? បាទបន្តទៀតតើអ្នកសម្រាកប៉ុន្មានថ្ងៃបាទតើអ្នកសម្រាកប៉ុន្មានថ្ងៃ How many days do you relax? How many days do you relax? How many days do you relax? តើអ្នកសម្រាកប៉ុន្មានថ្ងៃបាទ relax ប្រែថាសំសម្រាកបាទអញ្ចឹងយើងទៅមុខទៀតអ្នកណាដឹងចម្លើយបាទអ្នកណាដឹងចម្លើយឧទាហរណ៍គ្រូសួរណាគេដឹងចម្លើយ Who knows the answer? Who knows the answer? ឬមកក៏ Who knows the answer? បាទនៅពីមុខស្រៈបែបនេះគឺយើងអានថា the បងប្អូនណាគឺយើងមិនអានថា the ទេ the បាទ the answer អញ្ចឹងតើនរណាដឹងចម្លើយបាទដឹងចម្លើយគ្រូសួរឬមកក៏មិត្តភ័ក្តិយើងសួរ Who knows the answer? បាទអ្នកណាដឹងចម្លើយធ្វើវាដោយខ្លួនឯងបាទធ្វើវាដោយខ្លួនឯង Do it by yourself. Do it by yourself. Do it by yourself. ធ្វើវាដោយខ្លួនឯងបាទអញ្ចឹងបើសិនជាគ្រូដាក់កិច្ចការឲ្យធ្វើធ្វើវាដោយខ្លួនឯងបាទកុំពឹងឲ្យគេជួយយើងអាចត្រូវរៀនធ្វើដោយខ្លួនឯង Do it by yourself. សូមស្ដាប់ដោយយកចិត្តទុកដាក់បាទសូមស្ដាប់ដោយយកចិត្តទុកដាក់ Be quiet, please. Be quiet, please. Be quiet, please. បាទសូមស្ដាប់ដោយយកចិត្តទុកដាក់អញ្ចឹងសូមសិស្សទាំងឡាយស្ងៀមស្ងាត់ហើយស្ដាប់ដោយយកចិត្តទុកដាក់នៅរាល់អ្វីដែលគ្រូបង្យល់នៅរាល់អ្វីដែលគ្រូបង្ហាញនៅរាល់អ្វីដែលជាសំណួរសូមចោទសួរបាទតើទូរស័ព្ទរបស់ខ្ញុំនៅឯណាតើទូរស័ព្ទរបស់ខ្ញុំនៅឯណានៅពេលដែលយើងសួរថាទូរស័ព្ទរបស់យើងនៅឯណា Where's my phone? Where's my phone? Where's my phone? តើទូរស័ព្ទរបស់ខ្ញុំនៅណាបាទដាក់ទូរស័ព្ទនៅកន្លែងណាមួយនិយាយគ្នាកន្លែងតែនិយាយឬក៏កន្លែងតែធ្វើការស្រាប់ភ្លេចដៃថាទុកទូរស័ព្ទនៅណាអញ្ចឹង Where's my phone? ទូរស័ព្ទខ្ញុំនៅណាយ៉ាអរគុណច្រើនបងប្អូនសម្រាប់ការចូលតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បើសិនជាមានកំហុសខុសឆ្គងសូមការអធ្យាស្រ័យហើយកុំភ្លេចសូមជួយ comment ម្នាក់មួយផងថាតើប្រយោគណាណាដែលបងប្អូនពេញចិត្តជាងគេបាទក៏ជម្រាបលាជួបគ្នានៅវីដេអូក្រោយ។ ក្រោយទៀត។